ម្ចាស់ផ្ទះបណ្ដែតទឹកនិងបាយចិញ្ចឹមត្រីនៅព្រៃភ្នៅសមាជិកទទួលរើបាទជាងចិត្តសពខ្នងនៅក្នុងចំណោមប្រមាណជា300ខ្នងបងប្អូនជាទីគោរពរាប់អានយើងងាកមកមើលម្ចាស់ផ្ទះនិងម្ចាស់បាយចិញ្ចឹមត្រីដែលភ្នាក់ច្រើនជាជនជាតិយួនដែលមានរហូតដល់300ខ្នងឯណោះអានេះយើងនិយាយតែមួយខណ្ឌព្រៃភ្នៅតែប៉ុណ្ណោះហើយនៅក្នុងទឹកពាក់ព័ន្ធជាមួយនឹងបញ្ហា បាទទាំងអស់នេះធ្វើឲ្យមានការព្រួយបារម្ភយ៉ាងខ្លាំងចោះទម្រាំតែនឹងទូទាំងបើខណ្ឌទាំងអស់មិនដឹងថាមានផ្ទះចិញ្ចឹមត្រីនិងបែចិញ្ចឹមត្រីបើក៏ដូចជាផ្ទះជនជាតិយួននេះប្រមាណនោះទេដែលភាគច្រើនជាជនជាតិយួនចំនួន 90%ហើយជនជាតិខ្មែរអ៊ីស្លាមបើមានចំនួនតិចតួចតែប៉ុណ្ណោះករណីនេះផងដែររដ្ឋបាលរាជធានីភ្នំពេញ លោកក៏តម្រូវឲ្យមានការរុះរើហើយចំពោះការតម្រូវឲ្យមានការរុះរើនេះផងដែរនៅក្នុងថ្ងៃស្អែកទី12គឺជាថ្ងៃត្រូវបញ្ចប់អសានវិធនៅក្នុងករណីបញ្ចប់នេះផងដែរយើងងាកចាំមើលថាតើរដ្ឋបាលរាជធានីភ្នំពេញលោកនឹងអនុវត្តចំពោះផ្លូវច្បាប់ទៅលើជនជាតិវៀតណាមក៏ដូចជាខ្មែរអ៊ីស្លាមដែលគាត់កំពុងតែតាំងទីលំនៅដោយខុសច្បាប់ចំពោះនៅក្នុងដងទន្លេនេះ ដែលពួកគាត់បានបន្តបង់បាទដាក់ទៅក្នុងទឹកទម្លាក់ការសំណពផ្សេងៗនិងសំរាមផ្សេងៗធ្វើឲ្យទឹកទាំងនេះកង្វក់ស្របពេលដែលពួកគេមានគ្រួសារច្រើនឡើងច្រើនឡើងដែលភាគច្រើននៅក្នុងទឹកអស់រាប់សិបឆ្នាំនេះពាក់ព័ន្ធជាមួយនឹងបញ្ហានេះយើងងាកមកមើលបងប្អូនប្រជាពលរដ្ឋទាំងអស់លោកគ្រប់គ្រងណាស់បាទចំពោះចំណាត់ការរបស់អាជ្ញាធរក៏ដូចជារដ្ឋាភិបាលចំពោះបាទជនជាតិយួន ក៏ដូចជាចំពោះការដែលរស់នៅលើផ្ទះបណ្ដែតទឹកនិងបែកចិញ្ចឹមត្រីទាំងនេះដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងគឺកង្វក់ដល់ទឹកតែម្ដងដែលទឹកទាំងនេះគឺប្រើប្រាស់ទូទាំងរាជធានីភ្នំពេញនិងបណ្ដាខេត្តនានាដែលជាប់រាជធានីផងដែររដ្ឋបាលរាជធានីភ្នំពេញបានចំពោះផ្ទះបណ្ដែតទឹកនិងបែកចិញ្ចឹមត្រីតូចធំបាននឹងសំណងមិនរៀបរយនៅលើផ្ទៃទន្លេសាបនៅក្នុងខណ្ឌ នៅក្នុងមូលដ្ឋានខណ្ឌព្រៃភ្នៅគឺត្រូវបានម្ចាស់ផ្ទះសមាជិកទទួលរើដោយខ្លួនឯងបានប្រមាណជា 70 ខ្នងផ្ទះបែរទៅហើយគិតមកទល់រហូតនឹងថ្ងៃចុងក្រោយនៃអសានវិធនៅក្នុងថ្ងៃទី 11 ខែមិថុនាឆ្នាំ 2021 នេះបើយោងទៅតាមការឲ្យដឹងអំពីលោកសុកសម្បត្តិអភិបាលនៃគណៈអភិបាលខណ្ឌព្រៃភ្នៅកាលពីវេលាម៉ោង បាទថ្ងៃត្រង់នេះគឺម៉ោង 12 ថ្ងៃទី 11 ខែមិថុនាឆ្នាំ 2021 នេះបាទទោះបីជាយ៉ាងណាតាមរយៈការក្រុងតុងរដ្ឋបាលរាជធានីភ្នំពេញក៏ដូចជារដ្ឋបាលខណ្ឌព្រៃភ្នៅនិងបាទបើប្រតិបត្តិការប្រើប្រាស់កម្លាំងអនុវត្តចាត់ផ្ដើមរោគវិធានការបាទរដ្ឋបាលចោះរុះរើដោយមិនថមថយឡើយលោកសុកសម្បត្តិលោកក៏បានលើកឡើងទៀតថា ចំពោះអភិបាលនៃគណៈអភិបាលខណ្ឌព្រៃភ្នៅលោកបានឲ្យអ្នកសារព័ត៌មានយើងដឹងតាមទូរស័ព្ទរហូតមកទល់នឹងថ្ងៃនេះម្ចាស់ផ្ទះបណ្ដែតទឹកបែរចិញ្ចឹមត្រីនិងផ្ទះទូកតូចៗក៏ដូចជាសំណង់មិនរៀបរយនៅលើផ្ទៃទឹកទន្លេបាទសាបនៅក្នុងមូលដ្ឋានខណ្ឌព្រៃភ្នៅនិងម្ចាស់បានសមាជិកបាទរុះរើដោយខ្លួនឯងបានប្រមាណជាជាង 70 ខ្នងផ្ទះនៅក្នុងចំណោមប្រមាណជាជាង300បាទបែរនៅក្នុងផ្ទះនៅលើទឹកក៏ដូចជាសំណង់មិនរៀបរយនៅខណ្ឌព្រៃភ្នៅនេះបាទយោងទៅតាមការបញ្ជាក់អំពីសំណាក់លោកអភិបាលខណ្ឌលោកក៏បានឲ្យដឹងទៀតថារដ្ឋបាលខណ្ឌកំពុងតែធ្វើការត្រៀមកម្លាំងអនុវត្តវិធានការរដ្ឋបាលចូលរុះរើផ្ទះទឹកបែរចិញ្ចឹមត្រីផ្ទះទូកតូចៗនិងសំណង់មិនរៀបរយទាំងអស់នោះនៅព្រឹកថ្ងៃទី12ខែមិថុនា ឆ្នាំ 2021ហើយគូបញ្ជាក់ផងដែរថាបែរចិញ្ចឹមត្រីផ្ទះបណ្ដែតទឹកផ្ទះទូកតូចៗនិងសំណង់មិនរៀបរយនៅលើផ្ទៃទន្លេទាំងអស់ត្រូវបានរដ្ឋបាលរាជធានីភ្នំពេញតម្រូវឲ្យរុះរើចេញដោយទុកឲ្យរយៈពេលត្រឹមតែមួយសប្តាហ៍នោះទេហើយមិនត្រឹមតែប៉ុណ្ណោះបើយោងទៅតាមសេចក្តីជូនដំណឹងបាទរបស់រដ្ឋបាលរាជធានីភ្នំពេញចុះនៅក្នុងថ្ងៃទី2ខែមិថុនាឆ្នាំ2021នេះដែលស្ដីអំពីការរុះរើ បាទបាយចិញ្ចឹមត្រីផ្ទះបណ្ដែតទឹកទូកតូចៗនិងសំណង់មិនរៀបរយនៅលើផ្ទៃទន្លេភូមិអាសារាជធានីភ្នំពេញតាមរយៈសេចក្តីជូនដំណឹងបាទរដ្ឋបាលរាជធានីភ្នំពេញលោកបានឲ្យដឹងថាបាទរដ្ឋបាលរាជធានីភ្នំពេញលោកក៏សូមបាទជម្រាបជូនសាធារណជនឲ្យបានជ្រាបជាពិសេសបងប្អូនប្រជាពលរដ្ឋនិងសាធារណជនទាំងអស់ឲ្យបានជ្រាបថាកន្លងមកមានជនឱកាសនិយមមួយចំនួនបានលបលួច
បាទធ្វើបាយចិញ្ចឹមត្រីផ្ទះបណ្ដែតទឹកផ្ទះទូកតូចៗនិងសំណង់មណ្ឌលរុយនៅលើផ្ទៃទន្លេហើយកន្លងមកខ្លះទៀតបានប្រែក្លាយទៅជាកន្លែងស្នាក់នៅដោយខុសច្បាប់យ៉ាងណាយ៉ាងអនាធិបតេយ្យដែលបង្កឲ្យបាត់បង់សន្តិភាពប៉ះពាល់ដល់ផ្លូវនាវាចរប៉ះពាល់ដល់ប្រព័ន្ធអេកូឡូស៊ីនិងចរន្តទឹកហូរបាទឲ្យរាក់ជាពិសេសការប្រើប្រាស់សម្រាប់ចំណីត្រីក៏ដូចជាការបញ្ចេញកាកសំណល់បាទចូលទៅក្នុងទឹកនិងបន្តបង់ពាសវាលពាកាលធ្វើឲ្យប៉ះពាល់នៅក្នុងដងទន្លេខូចខាតបាទសុខភាពយ៉ាងធ្ងន់ធ្ងរដល់ជីវៈចម្រុះផ្លូវទឹកក៏ដូចជាគុណភាពទឹកនិងបំពុលបរិស្ថានធ្វើឲ្យប៉ះពាល់ដល់សុខភាពរាជធានីភ្នំពេញបាទព្រមទាំងប៉ះពាល់ដល់សុខភាពនៃប្រជាពលរដ្ឋដែលប្រើប្រាស់ទឹកបាទមិនបានស្អាតផងដែរដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like